ចាយពេលម្ដងមួយម៉ោងបាញ់ថ្នាំយ៉ាន់សទៅជាខ្មៅបងប្អូនទាំងអស់គ្នាមុនទៅបោះតង់នៅកែបនិយាយទៅគឺលឿនមែនទេបងប្អូនទាំងអស់គ្នាគ្នាច្រើនបាទជួយគ្នាម្នាក់ម្ដាយមួយជើងបាទអស់តា30,000រៀលបាទបាទខ្មៅក្រឹបឥឡូវយើងដល់ហើយយ៉ាងនេះយ៉ាងនេះអេជីមកពីកំពតមកហូស្តុបតែតិចដល់ហើយយ៉ាងបងប្អូនយើងឡើងចង់ឡើងចាអាប់វិញទៀតហើយតែយ៉ាងណាក៏ស្អាតក្រាន់ណាក្រាន់ជាងមុនតិចឥឡូវនេះឡានដែលយកត្រូវទៅកពតតែកពតអឺពងផ្លាស់បដូរទឹកស្អំផ្លាស់បដូរទឹកស្អំហើយនឹងអឺប្រេងម៉ាស៊ីនហើយប្រេងម៉ាស៊ីនជើងនេះយើងសាក់ហាយប្រូមកដើម្បីទៅកពតអញ្ចឹងចង់ដឹងចាំមើលមើលហាយប្រូយ៉ាងម៉េចចាំមើលចំណាប់អារម្មណ៍របស់គាត់ណាអើកុំឲ្យខ្ញុំចេះតែនិយាយកុំឲ្យខ្ញុំចេះតែឆាឥឡូវជាមួយយើងសាក់ហាយប្រូឲ្យគាត់សាក់ហាយប្រូមើលរៀបចំដូរប្រេងហាយប្រូពុយបាទប្រេងហាយប្រូពុយទេនេះអញ្ចឹងឲ្យគាត់តេសចាំមើលថាវាយ៉ាងម៉េចហាយប្រូពុយព្រីម្ដងមួយព្រីម្ដងចាំមើលហាយប្រូពុយបាទទៅដល់កពតមានអារម្មណ៍យ៉ាងណាចាំមើលតេសហើយតិចទៀតបងប្អូនមកការ៉ាស់មេក៏មានដែរមានអត់ហាយប្រូមានទេអញ្ចឹងមកការ៉ាស់មេមកដាក់ពុយផងដាក់ពុយជាតិពុយតែតានេះពុយបណ្ណៃពូលីពុយគេដាក់នេះជាតិលំអើគ្រប់ហ្នឹងហីមែនសមីទីពុយនោះពុយវាហ្នឹងមកចាំម៉ែអើយពុយលីតាចាគាត់បុលលីនបាទ$30អូយខ្លាញ់ទៀតខ្លាញ់អូយហើយមើលសាច់ព្រេងយើងនេះយកឡានខ្ញុំជួយណាអឺសាច់ព្រេងលោកលោកខ្លាញ់ពីពីបនតែយើងឡានចាស់ឡានចាស់ចេញទៅតែមើលហ្នឹងឯងបន្តិចទៀតដល់វាឡានខ្ញុំដឹងតែឡានខ្ញុំមើលតែកង់ហើយឡានចាស់តែបាញ់ឆ្នាំបន្តិចចាំហើយបាញ់ឆ្នាំទុកថតឥឡូវយើងកំពុងចាក់ទឹកស្អំដក30ដក40ជិត40ដក30ដក40ហើយឥឡូវតេសប្រេងហាយប្រូថ្មីបាទប្រេងពុយទេបាទចាំមើលចាំមើលទៅដល់កពតដល់កពតដឹងហើយបាទនេះគឺជាសកម្មភាពខ្ញុំដោះកង់ខ្លួនឯងដើម្បីយកទៅបាញ់ថ្នាំបងប្អូនណោបងហងគាត់ប្រងតែខាត់ជូតបាទបាញ់ថ្នាំណាហើយយើងចាយអស់កំប៉ុងបាញ់ថ្នាំប្រហែលជា3កំប៉ុងទេបងប្អូនអ្នកនេះដោយមេជួយបាញ់និយាយទៅម្នាក់មួយម្នាក់មួយកំ plet ហើយអាចដល់កន្លះម៉ោងហ៎បាទចាប់តាមបាញ់ហើយនេះឃើញទេបងប្អូនបាញ់បន្តិចតែយ៉ាន់យើងវាអត់បកអញ្ចឹងបាទបាញ់តែបន្តិចញួយមកញួយនិយាយទៅញួយឡើងញួយហ្មងបើយើងបាញ់ហាបថាបថាបន្តិចចាយពេលយូរបណ្ដែស្អាតដល់ពេលយើងបាញ់ឲ្យជោគវាអត់កើតទេបងប្អូនអ្នកគឺវាឡើងញួយមែនទេអញ្ចឹងឥឡូវតាមតើឥឡូវអត់បានចេញទេពងបាញ់យ៉ាងណាហើយហើយឥឡូវយើងត្រីកង់បន្តិចត្រីកង់ឲ្យរៀងអេបអញ្ចឹងណាហេយ៉ាងខ្មៅអូជាតិមែនទេបងប្អូន
បងប្អូនជួយខមមិនរៀងឡានយ៉ាន់សហើយនឹងយ៉ាន់ខ្មៅបងប្អូនឆ្លាញ់មួយណាបាទសម្រាប់ខ្ញុំខ្មៅស្ទីវសវាបដិញស្អាតដែរប៉ុន្តែយ៉ាងណានៅតែឆ្លាញ់ខ្មៅលំដេញមកពីបងហើយអញ្ចឹងប្រកាសជាភ្លៀង 100% វីដេអូទៅបោះតង់នៅកែបនិងចេញនៅពេលក្រោយអរគុណច្រើន